ធ្វើម៉េចដើម្បីអតិថិជនត្រឡប់ទិញឲ្យបានច្រើនដងជំរាបសួរបងប្អូនជាម្ចាស់អាជីវកម្មទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកប្រធានបទមួយថាធ្វើម៉េចឲ្យអតិថិជន repeat ទិញឲ្យបានច្រើនដងនៅពេលខ្លះយើងខំធ្វើ lead ថ្មីអីថ្មីហើយប៉ុន្តែអតិថិជនចាស់គាត់អត់ត្រឡប់ទិញច្រើនដងក៏យើងធ្លាក់ប្រាក់ចំណេញដែរយើងធ្វើម៉េចរក្សាអតិថិជនចាស់បង្កើនអតិថិជនថ្មីឲ្យគាត់ត្រឡប់ទិញហើយទិញទៀតទិញហើយទិញទៀតទៅបានល្អអញ្ចឹងចំនួនអតិថិជនត្រឡប់ទិញវិញស្មើអីទី1ស្មើចំណូលយើងក្នុងមួយខែចែកនឹងចំនួនអតិថិជនឧទាហរណ៍ថាចំណូលយើងមួយខែ 5000 អតិថិជន100នាក់នឹងហើយអញ្ចឹងម្នាក់$50យើងយកអានឹងប្រៀបធៀបអីឲ្យចំនួនអតិថិជនត្រឡប់មកទិញនឹងបាទក្នុងករណីទី1អតិថិជនយើង100នាក់គាត់ទិញតែ100ដងទេមានន័យថាម្នាក់ទិញតែម្ដងទេក្នុងករណីទី2អតិថិជនយើង100នាក់តែទិញ180ដងមានន័យថា 1.8 អ្នកខ្លះទិញ2ដង3ដងឬក៏ទិញម្ដងហើយករណីទី1មិញហ្នឹងទិញតែម្ដងនេះក្នុងម្នាក់អញ្ចឹងឧទាហរណ៍ថាយើងមានអតិថិជន100នាក់ម្នាក់មកទិញ$100ទិញតែម្ដងគឺយើងបានចំណូលតែ10000ទេក្នុងករណីទី2អតិថិជនយើង100នាក់ម្នាក់មកទិញ$100ហ្នឹង100នាក់គុណ100ស្មើ10000តែមកទិញ 1.8 ស្មើនឹង18000ចិត្ត2ខែតើយើងធ្វើម៉េចដើម្បីឲ្យអតិថិជនត្រឡប់ទិញយើងបានច្រើនដងតើយើងមានរបៀប care របស់គាត់ទី1ដើម្បីឲ្យគាត់ទៅ repeat ត្រឡប់មកវិញទី1យើងមើល birthday របស់គាត់ណាដើម្បីអានឹងឲ្យចងចិត្ត birthday របស់គាត់កើតថ្ងៃណាថ្ងៃ5ខែ5ថ្ងៃ3យើងខលទៅគាត់អាឡូបងសុកខ្ញុំខលពី SV ទៅអូនមានការអីដែរបងថ្ងៃ5ខែ5ដល់ខួបកំណើតបងខ្ញុំមានកាដូជូនបងឬរៀនបងរៀប party ខ្ញុំមានក្រុមការងារសម្របសម្រួលជូនមិនមែនភ្ញៀវគាត់អត់លុយធ្វើ birthday តែបញ្ជាក់ទឹកចិត្តយើងទៅគាត់អានឹងដែលគាត់អាណិតយើងគាត់ត្រឡប់មកទិញវិញអានឹង marketing ដូចស្នេហាអញ្ចឹងបើខ្វះការស្និទ្ធស្នាលគាត់អត់ត្រឡប់មកទិញទេទី2 wedding anniversary មានន័យថាខួបអាពាហ៍ពិពាហ៍របស់គាត់ណាខួបអាពាហ៍ពិពាហ៍របស់គាត់មានន័យថាគាត់កើតការថ្ងៃ28ខែ11ថ្ងៃ26យើងខលទៅដូចគ្នាឥឡូវបងសុកខ្ញុំខលពី SV ទៅអូនមានការអីវិញទៀតហើយបងថ្ងៃ28ខែ11នេះជាខួបអាពាហ៍ពិពាហ៍បងនិងបងស្រីខ្ញុំមានកាដូជូនបងឬបងរៀប party ខ្ញុំមានក្រុមការងារសម្របសម្រួលជូនអូយអូនឯងឲ្យភ្លេចឲ្យឈឹងកុំអីម៉ែវាអន់ចិត្តមានន័យថាគៀងខែទៅគាត់ចំណុចទី3យើងpublic holiday បុណ្យជាតិ7មករា8មីនាយើងមាន postcard ជូនពរជូនគាត់ចំណុចទី4យើង follow up រៀងរាល់3ខែ6ខែបើសំណងសួរគាត់មានបញ្ហាលេខជ្រាបអីយើងដាក់ជាងចូលដល់យើង call ដូចលក់ដូច call គាត់ថាអូនឯង call មកត្រូវឯងធ្វើផ្ទះបាយមួយទៀតបើ clinic វិញខ្ញុំឲ្យ follow up គាត់6ខែម្ដងគាត់ត្រឡប់មកវិញឆែកសុខភាព free បើឈឺយើងបានអ្នកជំងឺបន្តទៀតហ្នឹងចំណុចទី6យើងមានន័យថាយើងជប់លៀងជូនគាត់មួយខែមួយឆ្នាំម្ដងទៅអានឹងជាប្រយោជន៍ទាំងអស់គ្នាបាទអញ្ចឹងបើយើងធ្វើអានឹងបានអតិថិជនគាត់ត្រឡប់មកវិញដោយសារអីយើងចងចិត្តគាត់មនោសញ្ចេតនាកន្លែងហ្នឹងបានល្អតោះយើងធ្វើម៉េចដើម្បីអតិថិជនត្រឡប់មកវិញហើយក៏រកស៊ីដើម្បីអីតោះយើងមើលទាំងអស់គ្នាទី1គោលដៅក្នុងការធ្វើអាជីវកម្មដើម្បីប្រាក់ចំណេញកើនឡើងជាលំដាប់ពីមួយខែទៅមួយខែ return on investment ពីមួយឆ្នាំទៅមួយឆ្នាំកើនយើងធ្វើត្រូវទី2ដើម្បីឲ្យប្រាក់ចំណេញកើនឡើងយើងត្រូវតែបង្កើនចំណូលកាត់បន្ថយចំណាយចំណុចទី3ដើម្បីបង្កើនចំណូលឲ្យបានល្អយើងត្រូវបង្កើនអ្នកចាប់អារម្មណ៍ចង់ទិញ lead ឲ្យបានច្រើនបិទការលក់ឲ្យបានល្អអានឹងចំណូលយើងកើនហើយបាទទី3ដើម្បីអតិថិជនត្រឡប់ទិញឲ្យបានច្រើនយើងមានវិធី5 3 4រឿងណាដើម្បីគាត់ទិញឲ្យបានច្រើនដងទី1 birthday គាត់យើងមានកាដូជូនគាត់ទី2ខួបអាពាហ៍ពិពាហ៍គាត់ public holiday យើងមាន postcard ជូនគាត់ follow up call គាត់ដើម្បីគាត់មក free checking ឬក៏ការជួសជុលអីធ្វើថ្មីឲ្យគាត់រៀប party ឲ្យគាត់ត្រឡប់មកទិញឲ្យបានច្រើនដងហើយឬក៏មានคูปองមានអីទៀតគាត់ត្រឡប់ទិញច្រើនបងអញ្ចឹងអរគុណច្រើនបងប្អូនជាម្ចាស់អាជីវកម្មទាំងអស់គ្នាដែលបានចូលរួមទស្សនាបងប្អូនចង់បានវីដេអូថ្មីខ្ញុំមាន page មាន TikTok មាន YouTube ឈ្មោះថាអំណោយទានជួយ like ជួយ subscribe បានជាប្រយោជន៍ទាំងអស់គ្នាបាទអរគុណច្រើន